ដើមយូរទៀតចូលមកអើយបងសិតថត់វិជាយើងទៀតហើយវាជាទៅផុសថាគិតមេផុសវាអីមើលថាយើងថាគាត់ទូសាក់តាមបាយហ្នឹងដែរហើយយើងតោចតោចតោចនេះណាកាត់មុខអញត្រូវឡាយត់យត់ថត់មួយកម្មកោកម្មកោត្រឡងកូនចៅខ្ញុំហ្នឹងដាំត្រឡងនេះអាចដាំឲ្យដាំបាច់បាច់ឈុលបាទមួយនោះវិញបបមកបបាយវិញទីតុងឡាតបាទ